ដោយខាងក្រោម1រួមចំណាយក្នុងការផ្សព្វផ្សាយព្រះធម៌ឲ្យទូលំទូលាយ2រួមចំណាយបន្សាត់បងនៅសេចក្តីសង្ស័យនានាតាក់ទងទៅនឹងផ្លូវព្រះពុទ្ធសាសនា3លើកកម្ពស់សីលធម៌ចរិយាធម៌និងសុជីវធម៌ផ្អែកលើមាគ៌ារបស់ព្រះពុទ្ធបរមគ្រូ4រួមគ្នាថែរក្សាព្រះបរិយត្តិធម៌ដែលជាមរតកដ៏ថ្លៃថ្លាឲ្យបានគង់វង្សស្ថិតស្ថេរចេរកាលដើម្បីជាប្រយោជន៍ដល់សាធារណជនទូទៅអស់កាលជាយូរអង្វែងសូមអនុមោទនាស្ដាប់ដូចតទៅនិមធរតនតយសៈខ្ញុំប្រកាសណាសំលើកំបងអញ្ជលីនមស្ការថ្វាយបង្គំមកទិសដៅចំពោះបញ្ចុំ3នៃបត្រៃរតដែលជារតនៈដ៏ដងដំប្រសើរខ្ពង់ខ្ពស់បំផុតក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំព្រះមង្គលសទ្ធាកងណាមលីជាព្រះគ្រូចៅអធិការនិវត្តសំពើមាសដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំលោកម្ចាស់ជាភិរៈទាំង3ព្រះអង្គមានលោកម្ចាស់ព្រះមហាចយៈបណិតោលៀងសវណ្ណលោកម្ចាស់ព្រះមហាវិមលោផលចន្ទេតនិងលោកម្ចាស់ហេងចន្ទាយអ្នកបញ្ជានៅផ្សំផ្សាយដោយសេចក្តីគោរពកោតក្រែងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីសំឡេងព្រះធម៌វត្តសំពើមាសទាំងអស់គ្នាថ្ងៃនេះគឺថ្ងៃពុទ្ធ5កើតខែកដិកឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី21ខែតុលាឆ្នាំ2020ណាដែលថ្ងៃនេះក៏យើងស្ថិតនៅក្នុងរដូវកាលកាលទានគឺបុណ្យកឋិនណា5កើតហើយជាយើងសល់តែ10ថ្ងៃទៀតទេណា10ថ្ងៃទៀតទេគឺផុតកាលកឋិននេះហើយកាលទានហ្នឹងគឺផុតហើយត្រឹមថ្ងៃ15កើតខែកដិកហ្នឹងរាប់ពី100ខែអស្សុជមកពុទ្ធបរិស័ទគ្រប់ទិសទីទូទាំងប្រជាណាចក្រកម្ពុជាបានអញ្ជើញទៅប្រពុតធ្វើកម្មវិធីបុណ្យកឋិនទានតាមទីកន្លែងរៀងរៀងខ្លួនណាដោយការប្រជុំអញ្ចឹងដែរគាត់ថាមិនទៅវត្តមួយឲ្យញឹកញាប់ទេមកវត្តទៅតែម្ដងមកវត្តទៅតែម្ដងអញ្ចឹងទៅប៉ុន្តែវត្តសំពើមាសនេះទៀតសោះមិនទៅតែម្ដងទេកឋិនចប់ដល់វេនប្រគេនចង្ហាន់ណាត្រូវមកម្ដងទៀតណាបានឱកាសថ្ងៃនេះនិយាយនឹងមកសិក្សាបន្តទៀតនៅក្នុងបសោតឈ្មោះបឋមបច្ចុនធិតោសោតណាតែបសោតហ្នឹងក៏និយាយចិត្តចប់នេះហើយណាយើងសិក្សាមកប្រហែលថ្ងៃមកហ្នឹងមួយអាទិត្យជាងហើយចិត្តមួយអាទិត្យមួយអាទិត្យណាមួយអាទិត្យជាងបន្តិចតួចហ្នឹងហើយបានសម្ដែងលើករឿងហ្នឹងមកតាក់ទងពីធីតារបស់ស្ដេចនៃចតុមហារាជការណោះណាជាស្រីដែលស្អាតនឹងចុះមកគាល់ព្រះដ៏មានពភៈពលនៅបគាថាបានជាបទសិក្សាមួយពីរោះមែនតើហើយម្សិលមិញលោកក៏បានសម្ដែងខ្លះខ្លះពីនរោណាពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នានឹងចុះចិត្តសួរនាំរឿងស្ថានសួរធ្វើបុណ្យប៉ុណ្ណេះបានបុណ្យប៉ុណាប៉ុណាអីចឹងទៅប៉ុន្តែអត់សូវបានសួរទៅនរោណាថាតើនរោនឹងមានប្រមាណហើយនរុនឹងប្រកបដោយសេចក្តីសុខនឹងបែបណាប្រកបដោយសេចក្តីទុក្ខនឹងបែបណាណាហើយត្រូវបានសត្វប្រព្រឹត្តធ្វើនៅទង្វើកម្មអ្វីទៅទៅឋាននរុនឹងណាដែលជាទីសោយនៅទុក្ខដល់ប្រមាណមិនបានយើងរាប់ដល់ភូមិ4មានអបាយភូមិ4ណាណារូប្រែតអសូរកាយដេរិឆានដែលពពួកសត្វនរូនឹងជាពពួកសត្វដែលមានសេចក្តីទុកនឹងខ្លាំងក្លាជាងគេណាពពួកសត្វដតីដតីទៀតមាន
ប្រែតអសុរកាយដេរឆានអីក៏គេប្រកបដោយសេចក្តីទុកដូចគ្នាប៉ុន្តែសេចក្តីទុកនោះវាមិនកម្លាំងខ្លាំងក្លាណាថាបើទុកដោយសត្វដេរឆានអីអញ្ចឹងទៅរងទុក្ខវេទនាជាគោក្បីអីអាចស្លាប់ពីនឹងទៅមានឱកាសអីទៅអាចទៅប្រសិទ្ធិក្នុងទីដតីណាណាព្រោះមានឱកាសធ្វើកុសលកម្មអីតាមអ្វីដែលជាវិស័យរបស់សត្វអាចធ្វើបានប៉ុន្តែពួកសត្វនរុអីនេះអត់មានឱកាសក្នុងការរលឹកដល់កុសលកម្មរបស់ខ្លួនផងទេព្រោះដោយសារសេចក្តីទុកនឹងគ្របសង្កត់ខ្លាំងណាយើងគំនិតថាសូម្បីតែនរុក្តីសូម្បីតែយើងបច្ចុប្បន្ននឹងខ្លួនឯងគ្រប់គ្នានឹងប្រសិនបើមានជំងឺឈឺកាត់កើតឡើងឈឺចុកចាប់ក្នុងរូបរាងកាយនេះហើយនឹងពិបាកនឹងរលឹកដល់កុសលណាពិបាកចម្រើននៅកុសលនឹងទៅទៀតណាពេលខ្លះខ្ទាស់ជាមួយពាក្យដែលគេលើកឡើងទៅទៀតថាកុំឲ្យព្រួយមួយបាញ់បានសត្វពីរអីចឹងទៅណាណាឲ្យបាញ់តែរាងកាយឲ្យឈឺទៅចិត្តកុំឈឺអីចឹងទៅបន្ទោសជាមួយពាក្យគេនឹងទៀតថាឈឺនឹងគឺមិនទាន់ប៉ះលើអ្នកឯងទេណាបើអ្នកឯងឈឺដូចខ្ញុំមិនអាចដឹងថាយ៉ាងណាហ្នឹងហ្នឹងគាត់នៅសេចក្តីទុកបន្តិចបន្តួចនៅក្នុងអត្តភាពជាមនុស្សនេះដែលវារូបរាងកាយយើងទាំងមូលវាប្រជុំចុះដោយរោគបែបហ្នឹងណាជាសម្បុកនៃរោគណាហើយប៉ុណ្្នឹងទេអត់មានអីទៅខ្លាំងខ្លាទេប៉ុន្តែនៅរੂពួកសត្វនៅរੂនោះទៀតគឺមានសេចក្តីទុកប្រមាណមិនបានណាហើយទៅមកពោលពាក្យស្ដាយក្រោយណាដូចក្នុងបេតវត្ថុនឹងថាខេតោប្រមាំងអរហន្តោទីយកាកាសកោប្រមាពីជូប្រមាំងតិយធម្មាំងអេតោនពន្តតេផលាំងតាំងបេតាបរិភញ្ជន្តិទេតាទីតាបញ្ញេបវត្តតេណាថាគេប្រាពាក្យប្រសិនបើណាវាតកតងនឹងថាព្រះអរហន្តទាំងឡាយនឹងខេតោប្រមាំងអរហន្តោទីយកាកាសកោប្រមានេះព្រះអរហន្តទាំងឡាយនឹងដូចមានការប្រៀបធៀបដូចជាស្រែអញ្ចឹងណាហើយយើងជាទីជួងដូចអ្នកជួរស់ពូជនឹងដូចជាទេយធរដែលបុគ្គលសាប្រុសទៅហើយទៅលើដីណាហើយផលទាំងផលតែងកើតមានពីព្រះរហន្តហ្នឹងពីទីយុហ្នឹងពីទេយធរហ្នឹងណាហើយអញ្ចឹងទៅថាយើងទាំងឡាយហ្នឹងមានទ្រព្យសម្បត្តិកាលនៅជាសិទ្ធិបុត្រហ្នឹងមានទ្រព្យសម្បត្តិតែអត់ប្រព្រឹត្តធ្វើប្រឹងប្រែងធ្វើទានធ្វើអីទេណាលោកបុលសបាយស្រីញីអូនបងនៅក្នុងខេតោបមៈខេតោប្រែតសើខេភ្លេចចំណងជើងហ្នឹងណានៅក្នុងបេតវត្ថុរហន្តោណាហ្នឹងហើយអញ្ចឹងទៅគេប្រើពាក្យណាប្រសិនបើខ្ញុំទៅជាមនុស្សវិញណាប្រសិនបើខ្ញុំទៅជាមនុស្សវិញខ្ញុំនឹងឲ្យទានខ្ញុំនឹងរក្សាសិលណាតែអាប្រសិនបានវាគន់តែពាក្យប្រសិនទេវាមិនទាន់បានជាការពិតទេណាពិតប្រាកដទេតែដោយអវិជ្ជាបិទបាំងផងហើយអាការភ្លើតភ្លើនរបស់សត្វលោកនឹងមានកិលេសនឹងជាគ្រឿងនាំចិត្តសត្វលោកនឹងផងអញ្ចឹងទៅមកជាមនុស្សមកជាអីមកក៏ភ្លេចបាត់ទៅហើយណាគឺអត់រលឹកជាតិមិនដូចជាព្រះបរមពុទ្ធសាសនាដែលទៅកើតក្នុងកំណើតជារាជបុត្ររបស់ព្រះជាណាហើយស្ថិតនៅក្នុងក្រោមស្វេតឆ័ត្រហ្នឹងសម្លឹងឃើញពីទោសរបស់ខ្លួនដែលคล้ายជាព្រះជានៅក្រោមស្វេតឆ័ត្រហ្នឹងទៅសោយទុកក្នុងរੂកណាអស់សែននៃឆ្នាំហ្នឹងមិនបែបហ្នឹងទាំងអស់គ្នានោះទេប្រសិនបើបែបហ្នឹងអស់គ្នាគ្មានសត្វលោកណាណាដែលធ្លាប់ទៅនឹងរੂកហើយត្រឡប់មកវិញហ្នឹងហ៊ានប្រព្រឹត្តធ្វើនៅបាបអកុសលទេណាព្រោះដោយសារវាទុកវាខ្លាចនៅសេចក្តីទុកដែលជួបនៅក្នុងនរៈនឹងសម្បាមណាស់មិនដែលទាំងគេទាំងខ្ញុំកណាអីហ្នឹងគឺនៅមានសេចក្តីប្រមាណអញ្ចឹងព្រោះมันបានចងចាំมันបានរលឹកដល់ជាតិដែលខ្លួនឯងធ្លាប់ទៅណាគ្មានណាម្នាក់ហ្នឹងมันធ្លាប់ទៅទេខ្ញុំកណាធ្លាប់ទៅនរៈដឹងជាប្រមាណ10ដងលោកម្ចាស់គ្រប់អង្គកណាអីព្រះមហាជយៈបណ្ឌិតលៀងសវណ្ណថាជាមិនធ្លាប់ទៅនរៈទេមើលទៅមើលមិនដឹងទេណានឹងឯងគឺសិតតែធ្លាប់ទៅទាំងអស់គ្នាហ្នឹងគាត់ថាវាអត់បានចងចាំទុកដោយការរលឹកជាតិឃើញណាអញ្ចឹងទៅក៏ត្រូវប្រមាថក្នុងកុសលធម៌ដែលត្រូវបំពេញដើម្បីជាប្រយោជន៍ដល់ការនាំមកសេចក្តីសុខសម្រាប់ខ្លួនឯងហ្នឹងព្រោះយើងគិតមើលថាអាសុខមិនការមិនមានរោគអីហ្នឹងហើយប៉ុន្តែទៅឆេះក្នុងនរៈក្តៅកំហល់កំហាយឆេះស្លាប់ហើយកើតភ្លាមនឹងភ្លាមនៅនឹងទៀតនេះ
ណាហើយវាសេចក្តីទុកប៉ុណ្ណាទៅណាហ្នឹងរួចទៅពួកប្រែតនឹងទៀតឃ្លៀនឃ្លៀនរហូតដល់ភ្លើងឆេះហ្នឹងណាឃ្លៀនភ្លើងឆេះចេញពីក្នុងកាពះហ្នឹងមកឃ្លៀននោះឃ្លៀនខ្លាំងពេកណាឃ្លៀនអស់ខ្សែនៃឆ្នាំអីចឹងទៅមិនដឹងជាបានស្អីបរិភោគពួកខ្លះទៀតហ្នឹងក៏មានអាហារនឹងជាខ្ទុះជាឈាមយន្តទៅជាលាមកជារបស់មន្ទិលអីផ្សេងផ្សេងយន្តទៅជាអាហារដោយសារការឃ្លៀនស្អីព្រោះការប្រព្រឹត្តធ្វើនៅបាបកម្មហ្នឹងកម្មអកុសលហ្នឹងថាដូចភិក្ខុមួយអង្គដែលតេះដៀលព្រះអរហន្តអីចឹងណាថាអ្នកឯងមិនសមណាបរិភោគអាហារភោជនដែលគេប្រគេនទេណាបរិភោគសាច់ខ្លួនឯងបរិភោគលាមកខ្លួនឯងអីចឹងទៅថាឲ្យព្រះអរហន្តវាមិនមែនបានទៅព្រះអរហន្តហ្នឹងឯណាបានមកខ្លួនឯងត្រឡប់មកខ្លួនឯងនេះវិញណាណាហ្នឹងហើយហ្នឹងយើងនឹងមកសិក្សាក្នុងនរៈនឹងបន្ថែមពីម្សិលមិញដែលលោកម្ចាស់បានលើកឡើងខ្លះៗហើយឥឡូវចង់ប្រគេននីតិទៅព្រះមហាវិមលមុនមិញទៅថេរៈមុនណាឥឡូវប្រគេនទៅព្រះមហាចិត្តបណ្ឌិតមុនចង់ថាលោកម្ចាស់មានអីលើកឡើងក្នុងប្រសូតពាក់ព័ន្ធនឹងនរៈនេះថ្ងៃនេះយើងនិយាយពីនរៈពីសេចក្តីទុក្ខរបស់សត្វនៅក្នុងនរៈនឹងផងតែយ៉ាងម៉េចយ៉ាងម៉ាក៏សូមរត់ទៅនិមន្តតាមការគួរទៀតគណៈអបគុណនៅក្នុងការលើកឡើងរឿងបឋមបច្ចន្នតិទសោតហ្នឹងគឺយើងនិយាយពីបុគ្គលអ្នកដែលដឹងនៅធម៌របស់ព្រះពុទ្ធហើយរមែងរួចចាក់ទុកគណៈទៀតណាចំណែកឯបុគ្គលអ្នកតេះដៀលធម៌របស់ព្រះពុទ្ធហ្នឹងរមែងធ្លាក់ទៅកាន់នរកណាមិនថាតែនរៈទេអបាយ4ហ្នឹងប៉ុន្តែមាននរៈជាដើមណាហើយក្នុងប្រសូតនេះយើងបានលើកឡើងពីនរៈទាំង8ណានរៈទាំង8នេះគឺលើកឡើងហ្នឹងតាមរយៈប្រសូតមួយឈ្មោះថាសង្កិច្ចជាតកណាសង្កិច្ចជាតកហ្នឹងគឺមាននៅក្នុងគម្ពីរព្រះត្រៃវិដកលេខ6ជាងហ្នឹងណាហើយបើយើងយោងទៅតាមនៃមរិជាតកនរៈនឹងមានដល់ទៅ15រណ្ដៅហើយបើយើងយោងទៅតាមមួយទៀតទេវទូតសូត្រ 3.27 ហ្នឹងនរៈនឹងមាន7រណ្ដៅណាហើយមានសម្ដែងទៅវាស្ថានភាពវារៀងខុសៗគ្នាដែរគណាអញ្ចឹងតើយើងសិក្សាសរុបទៅនៅក្នុងនរៈទាំងអស់ណាមានប្រសូត3ហ្នឹងឬថាជាតនៅក្នុងប្រសូតទេវទូតរសូតនឹងនិមរិជាដកនឹងសង្កេតជាដកនឹងសរុបរួមចូលគ្នាបានទៅជានរៈណាទៅជា15 2ដងណា15រណ្ដៅ2ដងវា30ណា30រណ្ដៅនឹងនិយាយពីធំធំឯងប៉ុន្តែនៅផ្នែកនៅតូចតូចនៅសាខាទៅទៀតហ៎ច្រើនទៅទៀតហ៎គណាអញ្ចឹងនរៈមានច្រើនប៉ុន្តែយើងនិយាយនៃសង្ខេបថាពាក្យថានរៈនឹងគឺប្រែថាអ្នកគ្មានសេចក្តីចម្រុងចម្រើននរៈណានិរិយេណាអត្ថនិរិយេសញ្ញជីវេគណាអត់មានសេចក្តីសុខអត់មានសេចក្តីចម្រើនអត់មានពេលស្រាក់អត់មានពេលស្បើយអត់មានពេលលហើយអត់មានពេលដកដង្ហើមស្រួលទេគណាណាអញ្ចឹងការលើកឡើងនៅក្នុងរឿងសញ្ជីវៈនរៈនរៈឡើងលើសរស់ឡើងឯងក្តីកាលសុតនរៈនរៈដែលមានខ្សែបន្ទាត់ដែលជាដែកខ្មៅហ្នឹងកាត់សត្វសន្តនរៈហ្នឹងជា2ជា3កំណាត់នឹងក្តីសង្ខេតនរៈនរៈដែលមានភ្នំទង្គិចគ្នាភ្នំដែកធំធំហ្នឹងដែលជាអណ្ដាតភ្លើងដែលឆេះហើយតែនៃរយៈបាលនឹងចាប់សត្វនរៈនឹងទៅបោះនៅក្នុងផែនដែកដែលភ្នំភ្លើងនឹងកំពុងតែឆេះសន្ធោសន្ធៅកម្រាស់9យោជណាអាហ្នឹងគឺសត្វនរៈនឹងមានសភាពណាឆេះទៅស្លាប់កើតនៅកន្លែងហ្នឹងគឺថាសត្វលោកនឹងគឺនរៈនឹងគឺមានកម្មជាអាហារតែម្ដងណាអត់មានអីស៊ីទេហ្នឹងហើយហើយណាដល់ទៅរោរវៈនរៈយើងចូលទៅរោរវៈនរៈហ្នឹងនរៈយំដោយផ្សែងភ្លើងណាដាក់ត្រូវផ្សែងមកយំរោយណាណានេះគឺជាការរៀបរាប់អំពីប្រភេទនៃសេចក្តីទុក្ខឬថាប្រភេទនៃទិរណកម្មដែល
នៅក្នុងទេវទូតរសូតក្បាលខាងដើមនោះក៏បានបញ្ជាក់ហើយថាការដែលសត្វទាំងឡាយបានធ្វើអំពើណាកម្មណាកម្មនោះជារបស់ខ្លួនមិនមែនម៉ែឪឯណាមកទទួលចំនួនបានទេមិនមែនសាច់ញាតិណាមកចំនួនបានទេគឺថាធ្វើបាបដោយខ្លួនឯងរមែងទទួលនៅបាបកម្មនោះដោយខ្លួនឯងណាផលបាបកម្មនោះរមែងដុតកម្ដៅសត្វលោកហ្នឹងឲ្យឆេះនៅក្នុងរណ្ដៅនរកហ្នឹងណាហើយអត់មានទៅយកអ្វីទៅលួសលាអ្វីទៅទិញដូរមាសប្រាក់លុយកថាវិការឬក៏ទ្រព្យធនផងទាំងឡាយទាំងពួងនៅក្នុងលោកនេះក៏មិនអាចយកទៅដោះដូរសុខប៉ាន់អីជាមួយនឹងពួកនេនិរិយបាលជាមួយនឹងយមរាជនឹងបានដែរអញ្ចឹងហើយមានតែការដកចោលនៅសេចក្តីប្រមាទធ្វើប្រហែសកុំឲ្យមានការប្រមាទកុំឲ្យមានសេចក្តីធ្វើប្រហែសឲ្យស្គាល់នៅក្នុងទេវទូតទាំង5នៅក្នុងរឿងប្រស្នាដែលយមរាជបានសាក់សួរណាលោកបញ្ជាក់ថាប្រសិនបើសត្វណាដែលមានទោសធ្ងន់អាហ្នឹងគឺធ្លាក់ទៅអត់មានវិនិច្ឆ័យអីទេណាដូចជាទេវទត្តអីធ្លាក់ទៅដុងទៅធ្លាក់ចូលក្នុងមហានរកឬក៏អវិជ័យមហានរកហ្នឹងទៅណាហើយបើថានរកណាដែលមានទោសរៀងមធ្យមឬក៏ស្រាលអីទេអាហ្នឹងឆ្លងកាត់ការសាកសួររបស់ស្ដេចយមរាជដែរណាសាកសួរហ្នឹងសួរអញ្ចឹងសួរថាអ្នកឯងស្គាល់ជាតិទុកទេណែស្គាល់ជាតិទុកទេណែស្គាល់មរណៈទុកទេណែស្គាល់ណែធ្លាប់ឃើញគេចាប់មនុស្សណែគេចាប់មនុស្សចងដោយចំណង5ប្រការអីទេណែមិនស្គាល់ទេបានន័យថាណែនឹងមិនស្គាល់វត្តដល់ទុកទេអញ្ចឹងណែនឹងជាបុគ្គលដែលប្រមាទណែជាបុគ្គលដែលប្រមាទអញ្ចឹងប្រមាទនឹងជាឈ្មោះនៃការធ្វើប្រហែសបង្កើកន្តើយតាមតែជីវិតតាមតែលោភៈតាមតែតណ្ហាអូទាញអញ្ចឹងតែឯងនឹងបណ្ដោយជីវិតឲ្យរស់នៅអត់ប្រយោជន៍អញ្ចឹងមានតែធ្លាក់ទៅក្នុងអបាយយើងងាកត្រឡប់មកវិញនិយាយពីរោរវៈហ្នឹងគឺចែកទៅជាធូមៈរោរវៈណារោរវៈគឺនរកយំដោយផ្សែងភ្លើងធូមៈហ្នឹងប្រែផ្សែងណារុនេះមានផ្សែងភ្លើងហុយទលោមស្រោបខ្លួនសន្តរុចនិចហើយស្រោបចូលតាមទ្វារទាំង9ថាផ្សែងក្តៅនោះជាផ្សែងក្តៅផ្សាជាអតិបរមាសន្តរុនោះស្រែកយំស្រែកទួញសោយសោកយ៉ាងខ្លាំងនរុនេះមានកំណត់អាយុ4000ឆ្នាំទឹកណាស្មើនឹងទេវតាឋានតុសិតនរុនឹងគឺអាយុច្រើនមែនទែនគេណានឹងគឺបានន័យថាជាទិរណកម្មមួយប្រភេទដែលសត្វនរកនឹងត្រូវទទួលដោយអំណាចនៃកម្មរបស់ខ្លួនដែលបានកសាងហើយមួយទៀតជាលក្ខរោរវៈឬក៏មហារោរវៈនរកនរកយំដោយអណ្ដាតភ្លើងមិញហ្នឹងគឺផ្សែងដល់ពេលមួយទៀតហ្នឹងគឺដោយអណ្ដាតភ្លើងមកហ្មងណាអញ្ចឹងនរកហ្នឹងគឺមានអណ្ដាតភ្លើងស្រូបចូលតាមទ្វារទាំង9នៃសត្វនរកអណ្ដាតភ្លើងស្រូបចូលមិញក៏នៅផ្សែងស្រូបចូលក្តៅផ្សាប៉ុណ្ណាទៅហើយហើយនេះអណ្ដាតភ្លើងមកណាក្តៅហើយដុតកម្ដៅរាងកាយឲ្យក្តៅកហល់កហាយយ៉ាងក្រៃលែងសត្វនរកនឹងនាំគ្នាយំរងំរងួយគ្រប់វិនាទីណានរកនេះមានកំណត់អាយុ8000ឆ្នាំទឹកស្មើនឹងអាយុឋានទេវតានៅនិមានរតីណាឋានសួគ៌ជាន់ទី5ណាអញ្ចឹងនេះយើងឃើញថានៅពេលដែលបុគ្គលកសាងអំពើអាក្រក់មានការសម្លាប់សត្វមានការលួចទ្រព្យសម្បត្តិអ្នកដទៃមានការប្រព្រឹត្តខុសក្នុងការមេឬក៏ពោលពាក្យកុហកសេពគ្រឿងស្រវឹងគ្រឿងញៀនជាដើមហ្នឹងគឺត្រូវចូលនៅក្នុងមហានរកធំធំហ្នឹងនរកណាមួយជាមិនខានទេណាហើយទទួលតែការស្រែកយំទទួលតែសេចក្តីទុកទទួលតែការក្តៅផ្សាហ្នឹងអត់មានអ្នកណាមកជួយរំដោះបានទេបងប្អូនសាច់ញាតិពេញទឹកពេញដីបរិវារហែហោមអមដំណើរទៅណាមកណាយាមកាមពេញតែផ្លូវពេញតែទីធ្លាដល់ពេលខ្លួនធ្វើអំពើអាក្រក់ស្លាប់ទៅសោយទៅរងនៅសេចក្តីទុកលំបាកនៅក្នុងមហានរកនៅក្នុង
rô rô vẹn rô nè con ông mà hà rô rô vẹn rô nắng cứ ớt miên là nà mà nẹ đại ai chui bàn lời nè trong này hết đây bằng hai nhà khuyên thá cắm chiến nẹ bằng các sạt lục trong này hết bằng chạy thá sạt lục miên cắm chía rô bó khuôn nè nâng ấy ạ tà nà vẹn cà tăng pa băng ạ tà nà sang kê lê sạ tị ạ tà nà ạ cà tăng pa băng ạ tà nà vẹn vi sơ chạ tị thưa ông bơ cọ để khuôn ấy rồi mình sao mong để khuôn ấy mình thưa ông bơ cọ để khuôn ấy rồi mình bỏ để xuất để khuôn ấy xuất thì xuất thì bạch chặt tăng để nhau anh nhắn vì sao để gì sẽ cái đây bỏ để xuất năng mình bỏ để xuất năng à phải từ lứa bộ cô đòi lấy để lấy bị kia mình ai bộ cô na mũi thưa ơi bộ cô na mũi bỏ để xuất đây chấm đôi bàn thể cứ thao về sai lứa khuôn ấy trăng đi trong bị chẹt mình tít tít thà person bar dương này dễ em pí bộ cô để thưa em bơ bao được khuôn ấy mình sao mong được khuôn ấy nút có bất mệt hời có vấn đề không có sát na lúc ban bằng riêng ở dưỡng sạp cục riêng bị thô sạp cục nè hồi đó thả dưỡng này không có bị mang là tự tìm này bị thiệt thả cả nà bởi vô khlâm chăn nâng vô cơ đá mọc chóp mình này thả khlân cơ ốp nâng viên nâng đói viên nâng đám viên nâng chóp chùm mùi nâng cơ đá để chóp khlâm chăn nâng cái này có vấn đề person bởi vô bơi phèn vô một shop tray bính nè shop tray shop sạch nè clench up clench oi nè rồi mình chụp tới chỉ mỗi lần bơi phèn nè tụi mình đối với này dùng trong lẽ này cứ sau mỗi buổi tập sản nè sạc xa đạp mưa tới khơi nè thoa sai cụm nè sầm khăn sầm khăn robot để room sau robot để room sau kê nè về mình bật con thợ ban phải giao xây một căn khuôn tệ nè đôi gì cả đa đại chọc Krishna Klam Chan nâng cái đấy rồi đôi gì sau bơi phèn đại chọc Trey Soi nâng cái đấy cứ với anh miền sau ban chỉ bị giao xây một đo cả đa nâng rồi có sau bơi phèn nâng thế có vấn đề bài chỉ ban thì thà phép đo nư quân sầm bát nâng quân bị bắt khla khla đòi xa khla nâng bị chọc từ nè đại cu thiệt kỳ rộng xì cho mùi khía nè nó chặt tôi thấy như nẹt sẹp cục ạ nè nẹt sẹp cục chẳng mà thay sẹp cục cho mùi nâng nẹt rô xì là o đại cu thiệt hôn cho mùi khía là o nâng ban đại cu nó nâng sơ tay phục cộp đòi thiệt sọp cho bạp trầm trớ nâng cư là o bằng tay bớ mà nẹt rô xì trầm trớ hay mà nẹt tiết rô xì mình trầm trớ hay mà sẹp cục khía nâng vì ai đòi vì ai chọc khăn đối dương dêm bì cường chọc trầy cháp năng thực phòng đài nè để cho này hãy xong mọi bột bò đất sản năng sạc xa rên sốt ban thơ nơi tì băng xâm rạp khôn ánh cứ rốt có là dàn ở mít đây chỉ cường tì băng thơ nơi tì bóng phót này sẽ gây tục bàn nè có là dàn ở mít chia ngay em bì ba bà mít xa từ chốn rồi lạnh bón nghe thưa bón ai từ được chốn rực từ rốn thưa bùng cát bảo vĩnh kê hiền thưa bùng nhảy nhớt nẹp lại chát thưa bùng cát bước bằng bạc nè chẳng nơi bề đây cái vô tha ông pơ cọ mui chìm địa sọ cả đói nè bà tha vô màu đạn được không luôn hái vì anh khai từ chỉ chết pull sầm rạp sầm đan để chặt bị đôi chỉ năm pull đây cái lê chỗ được không ha chẳng nè viên năng ao tụt ao tụt tách tách được cái chán cứ tới rồi ao tụt ao tụt rồi nè chẳng nếu không chỉ vật năng mà tha miền tây miền về lia miền ở cả nếu không cả bản sọt chật năng cứ giang hỏi nó cục ban mà thằng ai mà mau này nè đập thô đập a tư chỉ pe về lia để dương sầm a chật bao mình sát cột bộ phơi buôn máu cô cua tại bản sát mà mau này bầm ban mà máu của ban cả lạc máu này làm bấy an sẽ phơi thua rồi có sẽ đạp thua ca sầm đáy ca phải chạy hẹt phol em bi sầm nạp Phật Sát Sá Na em bi sầm nạp Phật Sông đại chìa nẹ sạc xa Phật Sát Sá Na chẳng thấy cứ rồi mấy mà phải giao bị bước thua rồi bọc bột nó cứ sầm đáy máu bác bằng hai nữ ạc thai dạ cứ thực đây để chùm rong chùm rán phải giao những hệ tài dạ thực đây chùm rán sốc hai dạ làm bấy thực đây sốc hãy bà toàn miên dịch đây sống đi
sức đây chấm rán có vị ọt cát làng đài chẳng sức đây sốc nóng chênh nhầm pi sức đây sốc phá chất máu thua ở chất ngọc công rủ vẹ rủ viêm nền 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 chlê chla sở va sở tinh prang prang xoay rồi hốt tôi được miên pê sạp thô mà ông xóa nắng ở nắng cứ tờ gà đang chỉ tới phần nào phần này ngất ngô làm đang này đang tha ta miên là na ai chui ọp sổ bàn tề để cho nên ấy dừng sở động một vĩnh tha cá đâu nên được không chỉ vượt bảy triệu bản dương sắc xa thô một pi nét đẹp bồ tề đi thô một pi ca nét đẹp mới nghề thô cứ nét đắng cứ chia bật thiên này đây mình nè bật thiên này đây mình nè bạn này tha mình lướt đồng cang mẹ kia rồi bao sắp bao đó tí nè ấy đây tha thôi tròn chân ăn nơi nay chỉ mui nương nẹt đập thôi chỉ mui nương nẹt điên thôi chỉ mui nương nẹt từ qua từ qua sao mà tiền sao lấy chỉ đam nữa nè thoái tiền chỉ đam nữa cứ à sao bao đó nó cứ rồi mình thôi tròn cứ ở trong khơi nhở trong lư mơ tới cứ tháng lọp khmai ơi bọc thật khmai nương anh cười nhờ khmai từ bọn nó người ta phải sang nó bọc nè bọc khmai bọc và chỉ chuẩn bọc chặt tôm ấy người ta ăn miên say chia cả chia đông của phun bây giờ say phong hay nét chơi tự do bài vô lo vô mà hộp vô ấy chan sạ đã từ từ đó nó lục chan tị tị ở tới comment nên sau lại còn ai nó có tự tế mà win mau chẳng tới mơ vừa mơ với mình khơi pin sạ tầm khăn to để sót được không ca thuộc bọn nói tiếng nè này chẳng ấy chấm pua sao bỏ cứ mình sợ sao chấm pua ca ao tiền lại bài chỉ khơi thái ca ao tiền nó chấm pua từ đâu ca vì nè trọp hân hao trọp sầm bạn nó comment sau ấy thế chấm đây ai sao bỏ ra win cứ chuyện nè sợ sao nơi bón sợ sao nơi tiền sợ sao nơi tiền là bao sao bỏ ra luôn ai cái này ai nước bạn bấm pin chẳng hay xong bây tại khăn ông sập hiệp để nè các là ở miền ban bồ để chạy trọp ấy thế còn tại trade oil chỉ mới nông bón là bao kê nó có cát bón này nè cát bón cát có sao này nó cứ thay bằng ao chất từ đâu cá xoa cung chỉ mới nông dịch đây là o nó hãy tới chiều bục cô đấy mình bỏ mặt chấm đây ai bục cô đây bạn để xa dịch đây là o xong bây giờ luôn ai mình bán thơ hơi mình hiện từ tour qua dịch đây là o bao kê tiền nữa mình toàn bán thơ có sao ai hơi ở cá thì bị giỏi luôn ai hơi còn tại bị giỏi để kê thơ hơi ở hiện thông bây giờ bao chất từ tour qua từ tour dốc phải giỏi để cái thứ ban năng từ tiền nữa nó cứ chỉ riêng mình trầm trở lại cái này chẳng xong ai put bỏ sát put miệng mà cạnh chân này rập ăn put sát sanh nữa sắc xa tam thọ vì này hãy cứ tầm rong cai tầm rong vị cha tầm rong chất nó ngày ban trầm trở làm bây giờ kịch hot làm pí nửa độ phần màn đầu đây đi đại lực lang mình năng cái này xong chỗ luôn phần cái này tiền ở con trăn dương bàn sập đom chăn lệch làng bẹp pon nương rừng ruộng nương phong hay co ruộng nương tự sao bị miến ruộng sấy miến nè bắp bứt nơi cam ạ có sao hay nương nương từ ở nương ruộng từng ở nương cát làng mao bọn miến nè bắp bứt cọ chẳng thế nương ruộng từng ở nương cứ từ bắt đài nè nhưng cái nát lọc anh chị đọc mùi chuộc tiện tồn những rừng sẵn đồ bộ bệnh của xong là cam chan đại miên bệnh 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 sẵn chị này đất nó mất ná hay chẳng tới mình đừng tự tư bệnh lộp chẳng ná ọt sơ mòn nà ruộng ọt sơ mòn nà ruộng tế bộ sẵn bộ bệnh của xong là cam chan miên ca rẻ xa chọc chú nơ sơl pram chị đà nè nè chả sơl nâng rẻ xa kì tiên tốt rõ thay ạp bà căn thay ạp bò sật thay nà thay này nâng phong hình tớ hay mình gặp bật thơ nơi cơ sở là cam đòi ca dạ cam khá và chế cam khá mà nâu cam khá nhưng vì bà gặp lệ sản thị rồi bỏ sẵn nâng ôi tơ tay sát thàn xù vì ọt tơ nở ruộng nè thư ôi nở ruộng nâng ọt sơ miên sát tơ chẳng tơ ở đây trong bậc kê này tì tơ bèm hà vị mà lô phò chân thê rồi chả mình ấy lược làng nâng nông bà sôn bạc thầm mẹ bạch cho nẹ thị tổ sốt nâng tại này dì ẩm bì ca bố tế đưa thoa rồi bó sắp mà rõ nè ta thoa nè mẹn chì nây dì cả thoa tê mẹn chì thoa chìm lo sẵn lộ ở rưỡi chạp phó tục tê đủ lùm chẳng được đàn tha tớ bọn nâng bởi dõi ấy bởi kênh bài lộ chân tê lộ chăn hay ơ linh mình khách bạn ấy mà vinh phong ấy chân tê nè chân tớ ta bởi dõi tầng lái nâng nâng cạn làng ấy đo dương ấy chân chân nè hãy thế thì đàn nó còn lực làng bị cả thế địa thò được bao sầm rõ nâng lộ dương thế địa tha tớ sắc xa ấy bộ nâng là ngung tớ riêng bảo màn bốn đọc chân nằm ấy chân chân này bị ẩn bởi dõi nè mà thua sài thơ chân cài nè với nè tớ cạn sơ cạn cò nè với nè
ta yang na yang nai vinh ka som arat ni mon tien ka na sa thok som ob kun lom cha vinaya ra tao som ananyat maska chumpu pathera pramha chaya pandita chmran po dal putta borisat pro srey tang oh đại cầm phong tam đàn sắp nơi cam vị thi xâm lấy mặt thò vọt xâm phơ mê nhưng sắc xa tệ tương nâng ca sơ xa thò mạ bếp hay nâng ca bồ tệ điêl thò mạ bếp rồi bỏ bộ cùl chia sọ bà rõ nâng ạ sọ bà rõ bàn sắp rõm hà chơi dạp hàn đế tàu lực lăng khẳng đám vì sắp chụp cho mùi nâng tất tập hiệp bạch bọn này mình bố côl mùi chùm nuôn mình trái cho chùm mùi nâng tiền rồi bỏ bố côl để ỏi tiền nè, để ỏi tiền hãy bài tới chìa bố tế điên tùng bờ nâu cụ xò là cam rồi bỏ bố côl nụ nụ thay chìa ca dô mục mọt dô bì chìa bày dô ấy tàu bình nâng bà Phật Đại Ca bà ông xâm đầy thà nợ vế cả tạ rì giá tê bà lô càng vẹ chàn tệ bà cô cũng nành sát sáng mình tự càn tê bà lô bìa lý hạ vế nà bà sang sàn tệ tiền nàng bà cô bìa lý mình trách o chìa mùi nàng ca oi tiền rồi bỏ kê đê thì rô chạ tiền nàng an mô tà miền nô tê nê vẹ sao hào tệ sô khai bà rạ thạ ta chấm nai bọc cột chia bằng đất vĩnh tai trệ ó chia mùi nâng tiền rồi bỏ bọc cột chia sọ bờ rọ nà na thưa tiền à khuôn ấy bán thưa cả đói còn tái trệ ó tạm rịch rề tạm bọc cột từng lúc rồi mới từ căn tê và lột sỏi bẹ sỏi tập bẹ sầm bạt nực nồng tê và lột tạm để giác ca trệ ó nâng bồ đề ca phong sầm đài chấn dân con đại dương mình treo chỉ mui nâng tiền rồi bỏ sập bờ đó nâng á, bọn sầm đây tham mình xóm cù lại, ao chỉ mua thái chịu bộ cột pil nè, nè mình treo treo mỗi kề nâng, này chẳng tạm bật tới dương cù thả bờ mình bàn từ thưa sẽ cái đây lo tỏ đây bàn chồ rùm chấm nấy con tay sờ bài chặt chỉ mui nâng kề tới mình off lại nè. Mình ổn bạc, mình ổn thả vì ca, mình tự lộn bãi, còn là trái ổn. Bọn ta ở sau bờ đó, vì rô à, còn là anh trái ổn nó khơi như thế. Nè, rô trái ổn tạm kê nó khơi như thế. Chẳng bọn xâm đánh thả bộ côn nó vừa, mình tự cắn tê và lột lại. Nè, nâng cứ, xe cái đây, nhóm cái đá khơi như bạch bọn ấy, mình đã rì cún. Trong đài sau bờ đó mùi chùm đuôn, khách khom prang prang. Bài phí mọt bùng rọt bị có đồng bày chui sang cửa chia bộ rọt đời cầm bông tài rộng cửa đời xa tức chùm nôn bần tay đã khá là ọt xa bài chất mình rịa rịa chùm mùi nâng tiên rồi bỏ xa bỏ rọt nốt thề cửa lấy màu khăn nông sốt ní dường lực lăng bì nổ ruộng nè nổ ruộng tẹo tông nâng rô rù vẹn nổ ruộng ní nè nè đại tực ca tin nó lục ban về chia nè từ đám đầy kế cái này nè cho đầy kế nè cặp kê trộm sầm bát sóng và lõm hay giờ mà tục đặt không chia ra bọc luôn đó nè bọc cô nâng rồi mình từ cát không rô vẹn nở rộ nâng hay nở rộ nâng giờ rô sáp cứ chia nở rộ đại miên sầm lấy như rô sral sral nâu tay tay tề nè ngay phần đầu pel mà hà rô rồi vẽ anh nâng sài khăng bờ đòi thằng kia nè thằng kia thằng anh nè chẳng dân sau mấy ba chục năm đấy dân ai cả lấy khởi ba nhà hà chùm luộc đầy thali nó đôi tràn sầm bao mất nè tràn mình tiền tức phe chia chun chia bờ rót mà chun nuôn đài cọt ba nhà hà đời xa tại ca cặp kê khai mình làm ô giờ trộm sầm bát đầy thề ấy nó cứ tràn nè về thuê ở kia dùng pin này tới cái này vì cái nông lộ này nữa cái này thuê kia dùng thuê kia tập này dân tới đào về luôn này bàn từ từ tua tầm nguồn này sẽ đầy tục nữa cái nông ruộng nó cứ từ chỉ dùng mình cái này từ sài từ hồ dùng hay
nô ruột nâng nơi khăn ông sốt khá tiết có bà chạy thà miền bầm bay rần đào thông thông hay tệ tương nâng sẽ đạt dùng rít miền rồi hốt đó xam xa bì cho nên bà rùa khăn ông nô ruột mỗi miền sẽ đạt dùng rít bùn nâng chẳng bầm bay bầy bùn đón xam bì miền xam xa bì ông dùng rít nâng hay dùng rít ông khá lúc ai xâm rạch thỏa đấy nếu bê đài bà đệ sân thị đòi trái hết snap thoa tớ ban xâm rạch thoa chụp nà chụp thông khlân xoay chụp nâu cắt khá đây cả lại nâng lưu xâm lên màn lòi tía đây cứ sọc sàn nà xâm rạch thoa chẳng à tệ tương nâng nổ rũ nâng bây dân này dây xâm rạp nẹ đài là mình biên chùm nứa khăn ông Phật Sát Sá lưu này dây tệ tương nâng nổ rũ nâng đôi chứ ọt ọt chưa hay sạch nà sạch đôi bạp thả đứa đón á nà nà thầm đằng nổ rũ xảy thê nà khen dây bạp đứa đón chẳng bọn tay nâng xâm rạp Phật Sát Sá đài sạc xa nẹ đài bàn sạc xa cảm phol miên sạc đây bởi bà râm nâu tương vơ cam bọc luôn rồi hô đào sát khá là đài minh sở nhà lõ chọn trăm nâu tương vơ cam bọc luôn nộ đòi xa cam chỉ ạ của xóa cứ rứt gọt tôi chờ đặt tạc cam nâng bàn đà ai tạc cà nâu khôn nông nổ ruộng nà dũ đôi chìa bà tê mây ấy nâng xong bắt đợt râu xoay rí chìa bà rí chìa nâu nâng mốc tờ hầy ba tôi chìa mần rí rí đi nè prang prang thưa từng vơ khá là đôi chìa mình dây mình xuất đây mình thả đôi mình bị ca co thả lắng đây mình ai sau đi xâm bát bán đầm bấy chi ảo ca mùi khăn ông ca bảo bật bảo mà chạy dạy thôn nâu bê đáy bảo hri chìa bày đá bóng bó bóng chào chân bì nọ cổ nâng chân bàn thả lọt bàn sạch đạp bàn đàm lục tà mình đất cổ phênh thả bảo sân bà chẳng thôi chỉ nạ cắt cái đây tới triêm thôi là nó rụa hai ta nâng mình đảm bảo lực ta cắt cái đây nó mà tha lọ ấy được vì thế máy đa mô đi bụt cá nên nạ cắt cái đây lùm yên ấy tràn đứng tức là bê vì đu được phẹn nâng mà bọn mà thật là bà đây bọn thôi nâng là từ chỉ nạ cắt cái đấy cứ còn dự tịch thổ có thể dự tịch thổ đôi chừng là bày người chạp bào chứ cái ô bò nó khát cái đây mà đồng tới cứ tha cái ô bò xa tốt anh chẳng thấy còi máu mình trầy và cọ nắng cổ bàn chạy cho chỗ chá và bạc bạc xên thì có sót ai xùm lọc mà thế nào bà đây bọn thổ nâng chào tiệt cái này chẳng thấy còi mà tiết và bạc bạc xên thì có sót nâng đầu cả hai sẽ đầy còi đầy xa tại bàn phường bừa cọ cho mùi nâng mật sầm lạnh, mật sầm lạnh miền bấy, cứ miền mà hà sơn na bắt đây pon thôi nương muối hay nương mà hà lị nên là câu về sầm lạnh nương muối, chẳng mà hà sơn na sầm lạnh chẳng bấy nó cứ sầm lạnh khnề na, hay ban son gia nương khnề tha nương ai từ rộ khnề bưng po rộ khnề sầm lạnh khnề, rồi cái thay chui khnề từ bình từ mau ấy là hột giống á, bàn tay đập về còi máu vừa khó san giá nâng ạ vừa khó san giá cứ người ta đại sa tại tranh co là bệnh rồi có bịa ao chảy mùi nâng mình trầy mình mọt trăng mình trầy ở cọ nâng có ban chạy chơi ao chảy ở bát bát sen thì có sao nâng bệnh chia mà này thân nào đây bòn thốt ao từ bằng cạp bụi trầu ấy nơi nông bạch chân này chân bọt hái ban bệnh chun to bị cấm từ bị cấy xâm lập mà hà dân áp đầy bọn thốt mùi lời đầy côn tiếng xam xô bì nạ nâng chẳng dân khơi thà nẹ cắt cái đầy nâng miên có miên xa mọt trăng có miên mình xa mọt trăng bọn tay đôi biệt đầy thà bà nà nà thư chỉ nẹ cắt cái đầy nâng tìm tên ở ruộng nâng cư nâng bà nây thà si xùm nấu cơ nè si xùm nấu hay lùm yên đòi ạ cơ tị thua yên bố sở lãnh nà nà đầy khuôn sở lãnh tới có ôi chân nhạc tử nà nà đầy khuôn sở ọp tới dù bơi kì trời cái đấy ôi kì chanh tử nâng sơ nôn tên ở ruộng ai nâng môn thiệt cơ nà sơ thực phía xa thâm đắc hào cắt cái đầy cầu nâng cơ nà tệ tô nâng rương nít nhùm nạt lực rương khlây muối nâu khôn ông tại tôi nâng bao sọt miền
អាម៉ាត់ដែលជាអ្នកកាត់ក្តីកោងហ្នឹងគាត់អឺស៊ីសណូកមែនតើហ្មងស៊ីទាំងអាដើមបដងទាំងអាចុងបដងណាទាំងសេះមាត់ពីរណាសេះមាត់ពីរស៊ីហើយកាត់ក្តីអត់យុត្តិធម៌ទេប៉ុន្តែសម័យថ្ងៃមួយនៅក្នុងនគរហ្នឹងមានអាម៉ាត់មួយដែលជាអ្នកត្រទ្រង់ធម៌គឺព្រះបរមពុទ្ធសាសន៍ព្រះបរមពុទ្ធសាសន៍តែងតែសមាទានរៀងរាល់ថ្ងៃបោសុតហើយបរិជានៅក្នុងដែនហ្នឹងក៏ជាអ្នកត្រទ្រង់ធម៌ដែរណាហើយដឹកនាំអាមាត្យអីនៅក្នុងហ្នឹងឲ្យកាន់ធម៌អាល្អប៉ុន្តែថ្ងៃមួយនៅពេលដែលចូលទៅគាល់បរិជាបរិជាតែងតែសួរចំថ្ងៃបោសុតណែបានសមាទានបោសុតដែរអត់ណាសួរអាមាត្យផ្សេងផ្សេងអញ្ចឹងទៅគឺថាបានដល់ពេលអាមាត្យកាត់ក្តីកោងនេះអត់បានសមាទានបោសុតទេប៉ុន្តែកុហកបរិជាដើម្បីកុំឲ្យមានទោសថាខ្ញុំព្រះអង្គសមាទានបោសុតហើយហើយបងមហាបពិតថាអូល្អអញ្ចឹងដល់ពេលចេញមកវិញអាម៉ាត់ត្រង់ធននេះមកសន្ទនាថាខ្ញុំតាមចាំតាមដឹងដូចនេះអត់លោកអាម៉ាត់ដូចអត់ទេណាមានសមាធិតែខ្ញុំអាពេលប្រាប់បរិជាហ្នឹងខ្ញុំតាំងចិត្តសមាធិណាពេលហ្នឹងគាត់តាំងចិត្តមែនគាត់មកដល់ផ្ទះអត់បរិភោគទេស្រាប់តែមកដល់កើតខ្យល់អីស្លាប់ទៅណាអានិសង្ឃប៉ុណ្ណឹងថាតាំងចិត្តសមាធិបោសុតប៉ុណ្ណឹងស្រាប់តែទៅក្នុងវិមានល្អណាពេលល្ងាចពេលល្ងាចចាប់ពីពេលល្ងាចមកហ្នឹងរហូតដល់ចិត្តភ្លឺគាត់នៅក្នុងវិមានស្អាតមានសម្បត្តិចិត្តទឹកប្រើប្រាស់ប៉ុន្តែដល់ពេលចាប់ពីព្រឹកឡើងទៅត្រូវចុះពីវិមានហ្នឹងមកហើយយកដៃខ្វាចខ្នងខ្លួនឯងបរិភោគសាច់ដោយសារទោសនៃការកាត់ក្តីកោងណាអានិសង្ឃបោសុតឲ្យសក់នៅក្នុងទឹកពៈសម្បត្តិក្នុងកន្លែងវិមានដល់ពេលថ្ងៃធ្លាប់កាត់ក្តីអីគេមកខ្វាយក្នុងខ្លួនឯងស៊ីអញ្ចឹងផ្សារភ្ជាប់ថាអ្នកដែលមានអធ្យាស្រ័យកាត់ក្តីកោងនឹងព្យាយាមភ័យខ្លួនណាស់ឲ្យទៅអ្នកដែលគេហៅថាផ្ដើមគំនិតកោងដែរណានេះថាអត់បងវាអត់មានអ្នកណាមកទាសំរោគទាអីទេប៉ុន្តែវាមានអ្នកដែលចេះតែយកស្អីទៅសោកហ្នឹងណាកណែអាហ្នឹងមិនដែរអាហ្នឹងនេះហ្នឹងប្រហែលជាចូលផ្លូវតែមួយហ្នឹងហើយយ៉ាងណាវាអាចដែរដោយសារតែចង់ឈ្នះចង់ចាញ់អញ្ចឹងទៅកណែមិនយកមិនដូចថាធម្មតាគូភាគីប្រកួតណាគូភាគីប្រកួតគេតែងតែចង់ប្រើកម្លាំងថ្មីឲ្យឈ្នះណាអញ្ចឹងគឺបញ្ចេញសាច់ដុំឲ្យពេលហ្នឹងមិនខ្វល់ថាតើវាខុសឬក៏វាត្រូវខ្លួនឯងនឹងខុសឬក៏ខ្លួនឯងត្រូវអត់ខ្វល់ទេលែងខ្វល់ទេតែមិនអាចតែបានខាងឈ្នះនោះណាតែអញ្ចឹងទៅបើសិនតែឈ្នះហ្នឹងក្នុងយុទ្ធធម៌អានឹងគឺរួចខ្លួនតែបើខាតែថាការឈ្នះនឹងមិនយុត្តិធម៌ទេអានឹងគឺទៅហើយទៅទាំងអស់ហ្នឹងទាំងអ្នកកាត់ក្តីក៏ទៅទាំងអ្នកដែលស៊ីសំណូកហ្នឹងក៏ទៅទាំងអ្នកដែលសោកហ្នឹងក៏ទៅដែរគណៈសាធុហ្នឹងខ្ញុំគណៈគ្រាន់តែចង់បញ្ជាក់ថាការដើរតួទៅជាអ្នកធ្វើមេគេអ្នកកាត់ក្តីហ្នឹងហៅថាមេក៏បានជាអ្នកបែងចែកនៅចំណែកឲ្យស្មើមេដឹកនាំទៅខ្វះធរហ្នឹងគឺដោនចុះតែម្ដងណាព្រោះច្បាប់កម្មផលដូចយើងបានសិក្សានៅក្នុងបញ្ហានេះហ្នឹងថាវាអត់ផ្លិចយើងដូចជាជុងអញ្ចឹងវាអត់ផ្លិចកុកទេយើងនេះវាផ្លិចបាបតើណាបាបហ្នឹងវាអត់មានផ្លិចយើងណាឲ្យតែមានឱកាសហុចផលឲ្យហើយអញ្ចឹងមកនិយាយថាសូមឲ្យអ្នកដែលមានតួនាទីក្នុងការកាត់ក្តីជាអ្នកដែលកាន់ច្បាប់ណាកុំជិះជាន់ច្បាប់កុំរំលោភច្បាប់ប្រយ័ត្នថាសុខសាន្តនៅក្នុងបច្ចុប្បន្ននេះមែនប៉ុន្តែឈ្មោះថាបៀតបៀនខ្លួនឯងអស់កាលយូរណាស់ហ្នឹងណាគណៈចូលរួមប៉ុណ្ណឹងណាសូមមុនគណៈទានអរគុណច្រើនក៏បានជារឿងពិចារណាដែរណាសូមបីតែមិនថាកាត់ក្តីណាណាសំបីតែវិខុសង្ឃនឹងជាផលទេសកៈអីចឹងណាជាអ្នកចាត់ចែងផតអីចឹងទៅជាវិខុអ្នកលំអៀងអីចឹងទៅគឺដូចនៅឈរនៅនឹងរណ្ដៅនរុអីចឹងណាណាដូចគេយកទៅដាក់ដូចគេច្រានទម្លាក់អីចឹងទៅណាវាទៅនរុងាយងាយពេក
ដែលអត់បានអីសោះហ្នឹងក៏បានទៅនឹងរੂគេនឹងឯងដែរចឹងទៅណាព្រោះវាមានភាពមិនស្មោះត្រង់មានការលំអៀងអីនោះចឹងទៅហ្នឹងពេលទៅនឹងរੂច្រើនទេវតាអត់សុបាយនៅគេភ័យគេព្រួយបារម្ភអូមានរឿងហ្នឹងមាននេះមានកូនរបស់មហារាជមហាចាទុមហារាជការទាំង4ហ្នឹងមកកត់ត្រាគេហៅថាចូលបញ្ជីណាចូលបញ្ជីកត់ត្រានៅថ្ងៃសិលហ្នឹងឯងណាថ្ងៃប៉សុតតូចមានន័យថាកូនរបស់ចាទុមហាទាំង4មកកត់ត្រាណាអ្នកណាធ្វើបុណ្យអ្នកណាឲ្យទានអ្នកណារសាសិលអ្នកណាគ្រប់មានដាវិតាគេកត់ចូលក្នុងបញ្ជីក្រាំងមាសណាហើយអ្នកណាដែលរំលោភសម្លាប់កັບប្រហាអំពើហឹង្សាអីផឹកស្រាស្វឹងអីព្រះផ្ដាស់ពូលពីកុហកសម្រាប់សត្វអីហ្នឹងអាហ្នឹងគឺលួចប្លន់អីផ្សេងផ្សេងអាហ្នឹងគឺចូលក្នុងបញ្ជីស្បែកឆ្កែណាហើយចាត់ទុកថាបញ្ជីខ្មៅណាអញ្ចឹងហើយនៅពេលដែលថ្ងៃឧបោសថធំមហារាជទាំង4ហ្នឹងជាអ្នកចេញចុះមកកត់បញ្ជីខ្លួនឯងណាត្រួតត្រាលោកណាហៅថាលោកកបាលលោកកបាលមហារាជលោកកបាលមហារាជហ្នឹងគឺពិនិត្យមើលសត្វលោកប៉ុន្តែអត់មានឥទ្ធិពលក្នុងការទាញដៃទាញជើងសត្វលោកហ្នឹងឲ្យធ្វើអាក្រក់ឲ្យធ្វើល្អអីទេណាមហារាជទាំង4ហ្នឹងគ្រាន់តែមនុស្សជាអ្នកធ្វើទេវតាជាអ្នកមើលគ្រាន់តែប៉ុណ្្នឹងគណៈឲ្យដល់ពេលកត់កត់ទុកដែរអញ្ចឹងថ្ងៃសិលធំគឺកត់ទុកមហារាជទាំង4កត់ត្រាទុកឲ្យនៅពេលដែលប៉សុតថ្ងៃប៉សុតដែលចូលទៅក្នុងសាលាទេវធម្មសភាណាគេហៅថាសាលាសុធម្មាទេវសភាហ្នឹងនៅក្នុងឋានតាវតឹងហ្នឹងគឺមានការប្រជុំដោយពពួកទេវនិកាយទាំងឡាយណាដែលមានសកទេវរាជជាដើមដែលជាសប្បុរសនៅទីនោះហើយបានធម៌មានធម៌មានអាយស្ដាប់មានអ្នកសំដែងធម៌អីនៅហ្នឹងគឺបើទោះណាជាថាគ្មានភិក្ខុសង្ឃក៏ដោយប៉ុន្តែនៅគង់មានទេវតាដែលជាអ្នកចេះចាំធម៌អាទីដែលជាពហុសោតណាជាពហុសោតដែលចេះចាំធម៌អាកាលពីសម័យព្រះអីហ្នឹងមកគឺបានពោលធម៌សន្តិនិធម៌នៅទីនោះអញ្ចឹងហើយមហារីទាំង4កាន់បញ្ជីចូលទៅណែនៅក្នុង3ដល់41ណាអញ្ចឹងកាន់បញ្ជីចូលទៅគឺប្រកាសហើយប្រកាសថាថ្ងៃនេះឧបោសថនេះមានមនុស្សរក្សាសិលច្រើនណាហ្នឹងហើយគេសុបាយរក្សាសិលច្រើនឲ្យទានច្រើនគ្រូមេដាបេដាច្រើនសង្គ្រោះប្តីប្រពន្ធល្អច្រើនអញ្ចឹងទៅអញ្ចឹងទៅគឺបានចំណែកឯបុគ្គលដែលធ្វើបាបអាក្រក់ហ្នឹងតិចតួចហ្នឹងទៅបានទេវតាស្រែកឡើងពោលឡើងថាជាយោទេវតាឈ្នះអាសល់ចាញ់ណាហើយដល់ពេលបើថាអាបញ្ជីហ្នឹងវាចេញមកអាវិជ្ជមានច្រើនណាអូយសម្រាប់សត្វក៏ច្រើនលួចទ្រព្យសម្បត្តិប្លន់ទ្រព្យសម្បត្តិក៏ច្រើនប្រព្រឹត្តខុសក្នុងកាមេក៏ច្រើនពោពាកកុហកក៏ច្រើនសេពគ្រឿងស្រវឹងក៏ច្រើនអំពើហិង្សាក៏ច្រើនសពគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងបានន័យថាការប្រកាសហ្នឹងគឺធ្វើឲ្យទេវតាខកចិត្តដែរពីព្រោះទេវតាវាបាត់គ្នាបានន័យថាអ្នកដែលធ្វើអំពើអាក្រក់ហ្នឹងគឺទៅខាងអសលអស់ទៅណាហើយដូច្នេះអញ្ចឹងទេវតាវិនិច្ឆ័យហើយអសលចម្រើនហើយទេវតាហ្នឹងគឺតែលន់មាត់អញ្ចឹងណាមុនទៀតគណទីនឹងហើយតំណឹងក៏រឿងហ្នឹងថាស្ដេចរក្សាលោកទាំង4ហ្នឹងណានៅមកចុះមកចឹងទៅឃើញអ្នកមានការប្រព្រឹត្តល្អផងហើយរួមទាំងមានការបំរើមេដាបេដាក៏សាធុការសាធុទៅវិរិយជ្រះថ្លាជាមួយនៅបុគ្គលទាំងអស់ហ្នឹងទៅហើយដូចថាលើកឡើងថាវិជាកម្លាំងតបជាមួយពោះអសលហ្នឹងណាទេវតាតិចទៅអសលវាច្រើនណាចឹងទៅព្រោះគេមានសត្រូវជាមួយគ្នាតាំងពីដើមមកហើយអសលជាមួយពួកទេវតាហ្នឹងជាងគេក៏បារម្ភដែរហើយក៏គួរចាត់ថាលិរិយថានៅស្ថានទេវលោកហ្នឹងមិនមែនទៅប្រិសន្ធិហើយនឹងបានសោយសម្បត្តិជាទឹកហើយរស់នៅជាសុខទៅប៉ុណ្្នឹងទេវាមានធម៌របស់សពរស់នៅនឹងទៀតថាមានព្រះសេខបុគ្គលទាំងឡាយអរិយបុគ្គលទាំងឡាយលោកនោះហ្នឹងណាលោកនោះហ្នឹងទាំងអស់ចឹងទៅលោកមកប្រជុំគ្នានៅធម្មសភាធម្មសាលានឹងផងមកនមស្ការថ្វាយបង្គំបច្ច័យដីផងក្នុងថ្ងៃអបោសុតក្តីអីចឹងទៅបានឱកាសស្ដាប់ធម៌បានឱកាសជួបនៅព្រះអរិយបុគ្គលទាំងឡាយហ្នឹងអញ្ចឹងថាយើងទាំងឡាយបំពេញកុសលឲ្យទៅទេវលោកហ្នឹងមិនមែនទៅដើម្បីតែសេចក្តីសុខតែម្យ៉ាងប៉ុណ្ណឹងទេណាបើទៅតែសេចក្តីសុខតែម្យ៉ាងភ្លើតភ្លើននឹងក្នុងសេចក្តីសុខសម្បត្តិជាទិព្វហ្នឹងកុំទៅទេវលោកអីល្អជាងណាព្រោះវាអត់បានប្រយោជន៍ទេវាគាត់តែបានសេចក្តីសុខមកគ្រៀងទេរួចពីហ្នឹងមកទៅនៅរੂទៅអីចឹងទៅនឹងសេចក្តីមកមនុស្សមានឱកាសចម្រើនកុសលច្រើនជាងប៉ុន្តែបើជាទេវតាដែលទៅឲ្យប្រកបដោយ
យការមានសតិស្មារតីជាបុគ្គលមិនប្រមាថក្នុងធម៌របស់សប្បុរសនឹងទៅកាន់ទេវលោកនឹងរំលែងបានប្រយោជន៍ច្រើននៃចម្រើនដោយកុសលនឹងនៅទេវលោកបានយូរទៀតអត់ងាយចិត្តតិបដិសន្ធិទេព្រោះអីព្រោះមានកុសលនឹងចូលទៅអភិបាលឃុំក្រងនៅពពួកទេវតានឹងរហូតទៅណាហើយចឹងមិនហេតុអីថាបាត់ពួកបាក់ពួកនៅនរៈនឹងចេតនៅនរៈរហូតនឹងណាមួយវិបាកផលកម្មដែលខ្លួនបានធ្វើផងណាមួយទៀតគ្នានឹងមិនបានរលឹកឃើញដល់កុសលកម្មផងណែអត់អាចរលឹកឃើញបានទេព្រោះវាមានសេចក្តីຕົកដោយភ្លើងដោយអវុធដោយសត្រាដោយសត្វដោយអីកាយសាហាវបៀតបៀនដោយនរៈខ្លះរណ្ដៅនរៈខ្លះមានពួកសត្វឆ្កែឆ្កែនឹងមានថ្មិញដែកទៀតណានៅមកខំដាច់អាយាអាយាយទៅខំស៊ីទៅមកស្រីអាយាអាយោយទៅមានពេលណាទៅរលឹកឃើញនៅសេចក្តីល្អដែលខ្លួនធ្លាប់ធ្វើថាមិនមែនសត្វនរៈទាំងអស់នឹងធ្វើតែអាក្រក់ទាំងអស់ទេគេមានល្អអាក្រក់ប្រគេចឹងប៉ុន្តែដោយសេចក្តីទុកគ្រប់សង្កត់ខ្លាំងពេកវាអត់រលឹកឃើញចំណែកពពួកទេវតាទៀតសោតទៅទេវតានឹងហើយក៏ដោយមកទៅទេវតាមិនឆាទៅទេមួយទៅទេវតាប្រកបដោយសេចក្តីភ្លើតភ្លើងគ្មានសតិស្មារតីរីករាយក្នុងទៅសម្បត្តិនឹងមួយទៅរមែងមិនកើតប្រយោជន៍ដល់ទេវតានឹងឡើយណាគឺត្រូវតែថ្ងៃណាមួយហ្នឹងចិត្តតេទៅសម្បាយផ្លិចខ្លួនជាមួយនឹងមនុស្សម្នាជាទេវអប្សរហ្នឹងទៅនរោបាត់ចឹងទៅមិនពេចចឹងទៅព្រោះអកុសលចិត្តហ្នឹងវាមានចិត្តរីករាយចុះចម្ពាក់ក្នុងកាមទាំងឡាយចឹងទៅតែបានទៅហើយជួបលោកយាយវិសាខាជួបអនាថបណ្ឌកសិទ្ធិជួបសកទេវរាជក៏ជាព្រះអរិយបុគ្គលហើយជួបព្រះអរិយបុគ្គលទាំងឡាយដែលលោកមិនទាន់បានប្រេណពៀននោះមិនទាន់បានជានៅជាសេខាបុគ្គលនៅឡើយនោះហើយទៅបដិសន្ធិនៅទេវលោកជាន់នៅលើហើយលោកមានឱកាសខ្លះលោកក៏ចុះមកទេវត្រឹមស្ថានសួគ៌ដែលមានកន្លែងបច្ច័យដីដើម្បីប្រយោជន៍ដល់ការសន្តានធរប្រយោជន៍ដើម្បីស្ដាប់ធរជួបជុំគ្នាអីហ្នឹងគឺជារឿងចម្រើនមែនតើណាហើយនៅអាយុជីវិតរបស់ទេវតាទាំងអស់ហ្នឹងគឺនៅឡើយទេមិនទាន់ទោះជាសម័យពុទ្ធមកប្រមាណ2000ឆ្នាំជាងនោះមិនទាន់ជាបានប្រមាណថ្ងៃផងទេវតាហ្នឹងទេគឺរាប់កោតឆ្នាំមនុស្សហ្នឹងរាប់លានឆ្នាំរាប់កោតជាបញ្ហាតែមានសេចក្តីសង្ស័យឡើងថាតើខ្ញុំទៅទេវលោកនឹងហើយផុតអត់មានសេចក្តីអត់មានព្រះអរិយបុគ្គលអីក៏ក៏ទេណាតើតរិករីសបាយតើអារឿងការតកាត់ទេវលោកអីហ្នឹងវាត្រូវអាស្រ័យកុសលកម្មដែលយើងបំពេញប្រចាំថ្ងៃហ្នឹងផងដែរណាសិលហ្នឹងរបស់ងាយងាយអត់អស់លុយអត់អស់កាក់ប្រព្រឹត្តធ្វើបានអត់មានអ្នកដតីដឹងថាយើងធ្វើល្អណាសិលណាកុសលថ្នាក់សិលហ្នឹងគឺកុសលសិលហ្នឹងណាចាំបាច់ពង្អួតអីណាអត់មានពង្អួតពង្អោថាអត់ចាំបាច់នាំប្រាក់នាំអីទៅណាទេណានៅស្ងាត់ស្ងាត់ស្ងៀមស្ងៀមតែមួយកន្លែងជាបុគ្គលប្រកបដោយគុណគឺជាអ្នកមានសិលនេះតាំងនៅក្នុងការសង្រួមមិនបៀតបៀនសត្វទាំងឡាយមិនលួចកាន់យកទ្រព្យសម្បត្តិអ្នកដទៃមិនប្រព្រឹត្តខុសក្នុងគោលបំណងអ្នកដទៃនៅមិនពោលតែពាក្យពិតពាក្យទៀងត្រង់ជាសច្ចៈវាចាមិនពោលពាក្យកុហកបោកប្រាស់ណាជាបុគ្គលវាចានៅគ្រឿងសង្វឹងគ្រឿងញៀនទាំងឡាយតែប៉ុណ្ណឹងស្ងប់ស្ងាត់ស្ងៀមអត់អស់មកកម្មសេនទេចម្រើនដោយកុសលធម៌ទេវលោកកំពុងតែរងចាំណាហើយមកជាបុគ្គលអ្នកជ្រះថ្លាសមាធិនៅឧបោសថអីទីនោះណាណាដោយលំចាំលើកឡើងថាគាត់នៅរសារឧបោសថតែមកកណាត់ថ្ងៃប៉ុណ្ណឹងជាងផងណាជាបុគ្គលប្រព្រឹត្តអកុសលកម្មដល់អណាចឹងទៅសោយសុខក្នុងទៅបិសម្បត្តិពាក់កណ្ដាលថ្ងៃចឹងទៅណាមកត្រឹមភ្លឺមកល្ងាចវិញហ្នឹងត្រូវពាក់កណ្ដាលថ្ងៃហ្នឹងគឺត្រូវសោយជាຕົកចឹងទៅណាព្រោះប្រព្រឹត្តកាត់ក្តីអីមិនសមគួរអីចឹងទៅឬក៏មានពួកប្រែតខ្លះហ្នឹងពេលថ្ងៃហ្នឹងមានសម្បត្តិនឹងជាទឹកនោះនៅក្នុងវិមិកចឹងទៅវិមានកៈប្រែណាយប់ឡើងអត់មានកាអត់មានអីស្លៀកពាក់អីចឹងទៅក៏អាស្រ័យបញ្ញកម្មដែលធ្វើវាពាក់កណ្ដាលណាដូចយើងធ្លាប់អបអរទៀតថាសពតែកំពុងតែមានបានពីក្មេងមកយើងរលុយរកៈមានបានភ្លើកឆេះផ្ទះអស់លីងណាសុកសុកសតែអស់ប្រាក់ពីទ្រពពីឃ្លាំងដល់លីងក្រលំបាកវេទនានេះគេថាមានពាក្យថាធ្វើបនស្ដាយក្រោយចឹងណាណាពេលខ្លះអញ្ចឹងមែនណាដល់គូការគិតថាទ្រពសម្បត្តិដែលអស់ទៅហើយនឹងបដែបដោយចិត្តឲ្យគិតរតអកុសលបាញ់ឈ្មោះអកុសលថាវាអស់ហើយវាអស់ទៅហើយប៉ុន្តែយើងបដែបដោយចិត្តខ្ញុំកាលណាធ្លាប់មានចិត្តកំណត់ហ្នឹងពេលខ្លះមានសេចក្តីតែរីនឹងឡើងមកអញ្ចឹងទៅក៏ប្រញាប់ទីចិត្តវិញដោយការពិចារណាថាទេទ្រព្យសម្បត្តិហ្នឹងទោះជាគិតស្ដាយក្តីមិនស្ដាយក្តីក៏អស់ហើយតែក៏អស់ហើយអញ្ចឹងតើយើងគប្បីទីប្រយោជន៍អ្វីពីទ្រព្យសម្បត្តិដែលយើងអស់ទៅហ្នឹងពីរបស់ដែលយើងអស់ទៅហ្នឹងទៅរកបាយដើម្បីឲ្យចម្រើនកុសលចិត្តមកវិញព្រោះសភាពនៃចិត្តហ្នឹងតើបដាបដោះទៅវាគិតតែគិតថាតែបើសិនជា
ប្រាក់នឹងទុកខ្លះទៅបែបប្រន់បាទនេះគិតឲ្យក៏អស់ហើយនឹងចេះតែគិតចឹងទៀតហើយគិតនឹងគឺគិតប្រយោជន៍ដើម្បីចម្រើនអកុសលនោះទេណាហើយអញ្ចឹងវាទៅជាថាមានទ្រព្យមានសម្បត្តិឲ្យហូបបង្កើតអីចឹងទៅណាណាដោយសិទ្ធិកំណាញ់តំណែងក្នុងសម័យពុទ្ធកាលល្បីឈ្មោះម្ដងឥឡូវតែជាគេឈ្មោះដែលមិនល្អព្រោះថាឈ្មោះជាសិទ្ធិគេដែរប៉ុន្តែអត់អាចចាយវាថាចែកដំណេកធ្វើទាននៅអតីតនឹងវារឿងម្ល៉េះហើយប៉ុន្តែអាស៊ីចុកខ្លួនឯងនេះវាអត់បានស៊ីទៀតបែបអ្នកក្ររស់នៅលហិមលហាមនឹងក៏ជារឿងមួយគួរពិចារណាទាំងអស់គ្នាទៅថាពេលខ្លះយើងត្រូវគិតខ្លួនឯងណាពេលខ្លះមានទ្រព្យសម្បត្តិមានលុយមានកាក់ដែរអត់ហ៊ានបរិភោគនៅមិនសមចិត្តទុកថាអញបើអបអរភពអស់ហ្នឹងស្អែកអត់មានអីអញអកុសលកម្មវាចូលអកុសលកម្មវាចូលជំរុញចិត្តជាគិតអញ្ចឹងអញ្ចឹងចេះតែគិតថាខ្លួនឯងមានប៉ុណ្ណឹងដែរតែរស់នៅអត់ស្មើនឹងអ្នកមួយចំនួនដែលគេមិនសូវសម្បូរទ្រព្យសម្បត្តិតែគេរស់នៅសុខស្រួលអញអ្នកឯងចៃមើងងាយកណាទៀតនឹងគឺបានជាសរុបនៃសេចក្តីមកយើងតកតងនឹងរឿងថ្ងៃហ្នឹងក៏បានជាគតិពីការស្គាល់នៅរੂកនឹងផងប៉ុន្តែក៏ទ្របបីត្រូវដឹងធေါ်ដែលជាហេតុនាំឲ្យវាចាក់នឹងរੂកនឹងដឹងធေါ်ដែលនាំឲ្យទៅកាន់នឹងរੂកនឹងផងដែរណាលើពេលវេលាយើងអស់ហើយណាសូមខន្តិភ័យទោសនឹងការលើកឡើងរបស់ខ្ញុំកណ្ដាលស្មារតីទាំង3ព្រះអង្គបើមានចំណុចណានេះមួយខ្វះខាតក៏សូមខន្តិភ័យទោសគណៈពេលនេះកម្មវិធីសំឡេងព្រះធម៌វត្តសំពើមាសមានខ្ញុំកណ្ដាលស្មារតីទាំង3ព្រះអង្គសូមនមស្ការលានិងសូមចម្រើនពរលា